មួយគឺនៅក្នុងប្រជុំភ្នំមួយគឺជុំវិញប្រជុំភ្នំអញ្ចឹងណាគ្រូនឹងធ្វើការអានជូននៅតំបន់ប្រជុំជុំវិញប្រជុំភ្នំវិញណាជុំវិញប្រជុំភ្នំតំបោទៅដល់កូនភ្នំណាស់ហើយកូនភ្នំទាំងនោះមានកម្ពស់មិនលើសពី800ម៉ែត្រទេមានន័យថាប្រហែលអត់អត់លើសពី800ម៉ែត្រទេគឺមានន័យថា800ម៉ែត្រចុះក្រោមណាកូនភ្នំនៅចំហៀងខាងជាប់ឆ្នេរមាត់សមុទ្រមានកូនភ្នំខាងមានទំនាបនឹងកូនភ្នំវីរិញដែលលិចចេញជាស្ទើកោះកៅខាងដោយឆកកំពង់សោមគឺស្ទើកោះស្មាច់និងស្ទើកោះវីរិញស្ទើកោះស្មាច់និងស្ទើកោះវីរិញនៅជំហៀងសងខាងទំនាបកណ្ដាលមានកូនភ្នំច្រើនជាពិសេសកូនភ្នំទាំងនោះមាននៅខេត្តពឺនេះបាត់បងពោធិ៍សាត់កោះកងតាកែវនៅខេត្តកំពតជាដើមចាអញ្ចឹងគឺខេត្តទាំងអស់ហ្នឹងគឺសបោកូនភ្នំអាហ្នឹងគឺយើងនិយាយអំពីទីតាំងនៅជុំវិញប្រជុំភ្នំក្រវាញទីតាំងនៅជុំវិញប្រជុំភ្នំក្រវាញហ្នឹងគឺមានកូនភ្នំច្រើនកូនភ្នំច្រើនហើយកូនភ្នំទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងខេត្តកំពង់ស្ពឺបាត់ដំបងពោធិ៍សាត់កោះកងនិងតាកែវចាសសន្ទុះតាកែវនិងខេត្តកំពតមួយទៀតចាអញ្ចឹងអាហ្នឹងគឺជាទីតាំងនៅជុំវិញប្រជុំភ្នំក្រវាញសម្បូរដោយកូនភ្នំណាអញ្ចឹងយើងមកមើលនៅក្នុងប្រជុំភ្នំក្រវាញវិញស្ថានដីនៅប្រជុំភ្នំក្រវាញនៅបរិវេណខាងលិចសន្ទុះពីអាស៊ីអាគ្នេយ៍សន្ទុះពីអាគ្នេយ៍ទៅពីយប់ជាព្រំខណ្ឌមួយផ្នែករវាងតំបន់ឆ្នេរសមុទ្រនិងទំនាបកណ្ដាលប្រជុំភ្នំនេះមានទិសស្របនឹងឆ្នេរសមុទ្រចាប់ពីខេត្តបៃលិនខាងជើងចន្ទបុរីមកទល់នឹងខេត្តកំពតនៅទីនោះមានកំពូលភ្នំខ្ពស់បំផុតនៃប្រទេសកម្ពុជាគឺភ្នំអូរ៉ាល់ដែលមានប្រវែង1813ម៉ែត្រចា1813ម៉ែត្រនៅតំបន់នោះសម្បូរទៅដោយព្រៃក្រាស់ៗណាចាអញ្ចឹងនៅក្នុងសន្ធាប់នៃប្រជុំភ្នំក្រវាញហ្នឹងគឺចាប់ពីខាងលិចមានន័យថានៅបរិវេណខាងលិចសន្ទុះពីអាគ្នេយ៍ទៅពីយប់ដូចពីអាគ្នេយ៍ទៅពីយប់ជាព្រំខណ្ឌមួយផ្នែករវាងតំបន់ឆ្នេរសមុទ្រនិងទំនាបកណ្ដាលជាព្រំខណ្ឌរវាងឆ្នេរសមុទ្រនិងទំនាបកណ្ដាលអញ្ចឹងមានន័យថាគាត់ពុះនៅចំប្រឡោះកណ្ដាលឆ្នេរសមុទ្រនិងទំនាបកណ្ដាលមួយទៀតគឺនៅក្នុងប្រជុំភ្នំក្រវាញហ្នឹងគឺមានភ្នំមួយដែលខ្ពស់ជាងគេដែលយើងអាចនិយាយបានថានៅប្រទេសកម្ពុជាភ្នំដែលខ្ពស់ជាងគេគឺមានតែភ្នំនឹងទេគឺភ្នំអូរ៉ាល់តែអញ្ចឹងភ្នំអូរ៉ាល់ហ្នឹងគឺជាភ្នំដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាដែលមានប្រវែង1813ម៉ែត្រចាគឺមានប្រវែងខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាណាអញ្ចឹងទៅចាំភ្នំអូរ៉ាល់គឺជាតំបន់ភ្នំដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាដែលមានប្រវែង1813ម៉ែត្រចឹងអ្នកគូធ្វើការបច្ចៈម្ដងទៀតណាបច្ចៈម្ដងទៀតតកតងទៅនឹងសំខាន់ដីនៅតំបន់ជុំវិញភ្នំប្រជុំភ្នំអញ្ចឹងយើងបែងចែកជា2អញ្ចឹងសំខាន់ដីប្រទេសកម្ពុជាយើងហ្នឹងគឺយើងបែងចែកជា4មានតំបន់មាត់សមុទ្រតំបន់ទំនាបកណ្ដាលពង្រាបហើយនឹងតំបន់ភ្នំក្រវាញអញ្ចឹងភ្នំក្រវាញហ្នឹងគឺយើងបែងចែកជា2ដោយអ្នកគូបានបច្ចៈខាងលើគឺជុំវិញភ្នំក្រវាញហើយនឹងប្រជុំភ្នំក្រវាញអញ្ចឹងជុំវិញភ្នំក្រវាញគឺមានកូនភ្នំច្រើនដែលនៅក្នុងនោះគឺមានដូចជាខេត្តកំពង់ស្ពឺបាត់ដំបងពោធិ៍សាត់កោះកុងតាកែវនិងខេត្តកំពតឯនៅក្នុងប្រជុំភ្នំក្រវាញហ្នឹងវិញគឺមានចាគឺចាប់ពីបរិវេណខាងលិចសណ្ដូកពីអាគ្នេយ៍ពីយប់ចាដែលជាព្រំខណ្ឌរវាងតំបន់ឆ្នេរសមុទ្រនិងទំនាបកណ្ដាលហើយនៅក្នុងប្រជុំភ្នំក្រវាញហ្នឹងភ្នំដែលខ្ពស់ជាងគេគឺជាភ្នំអូរ៉ាល់ដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាដែលមានប្រវែង1814ម៉ែត្រចានេះគឺជានេះគឺជាមេរៀននៅក្នុងចំណុចទី1លក្ខណៈសំខាន់នៃប្រទេសកម្ពុជាអរគុណសម្រាប់វីដេអូទី2នេះគឺអ្នកគ្រូបញ្ចប់ហើយអរគុណសម្រាប់ការទស្សនាវីដេអូទី2សំណាងល្អទាំងអស់គ្នាជម្រាបលា